បំណុលសាធារណៈរបស់កម្ពុជាបានកើនឡើងដល់ជាង11,000លានដុល្លារអាមេរិកគណៈចិនជាម្ចាស់បំណុលធំជាងគេកម្រិតបំណុលសាធារណៈរបស់កម្ពុជាមានការកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំដែលសបញ្ជាក់ឲ្យឃើញថាកម្ពុជានៅតែមានតម្រូវការទុនខ្ពស់សម្រាប់បម្រើឲ្យការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងវិស័យសំខាន់ៗសម្ដៅជួយជំរុញនិងពង្រីកការធ្វើពាណិជ្ជកម្មនិងសេដ្ឋកិច្ចរបស់កម្ពុជាជាក់ស្ដែងគិតត្រឹមត្រីមាសទី1ឆ្នាំ2024បំណុលរបស់កម្ពុជាមានជាង11,000លានដុល្លារអាមេរិកក្នុងនោះកម្ពុជាជំពាក់ចិនច្រើនជាងគេក្នុងចំណោមម្ចាស់បំណុលបរទេសទាំងអស់ថ្នាក់នាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានអះអាងថាកម្រិតបំណុលសាធារណៈរបស់កម្ពុជាក្នុងទំហំជាង11,000លានដុល្លារអាមេរិកនេះគឺស្ថិតនៅក្នុងកម្រិតទាបជាងពីដានកំណត់នៅឡើយនិងមិនទាន់បង្កជាហានិភ័យដល់សេដ្ឋកិច្ចកម្ពុជានោះទេតទៅនេះក្រុមការងារសាមៀន Digital Cambodia លំដាប់នេះដូចតទៅយោងតាមប្រតិបត្តិស្ថិតិបំណុលសាធារណៈកម្ពុជារបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថាគិតត្រឹមត្រីមាសទី1ឆ្នាំ2024កម្ពុជាមានសន្ធិបំណុលសាធារណៈសរុបជាង11,000លានដុល្លារអាមេរិកដោយក្នុងនោះស្ទើរតែ 100% គឺជាបំណុលសាធារណៈក្រៅប្រទេសក្នុងចំណោមបំណុលទាំងនេះកម្ពុជាបានខ្ចីក្នុងក្របខ័ណ្ឌទ្វេភាគីប្រមាណ 64% និងក្របខ័ណ្ឌពហុភាគីប្រមាណ 36%ហើយសម្រាប់ក្របខ័ណ្ឌបំណុលទ្វេភាគីកម្ពុជាបានជំពាក់ប្រទេសចិនច្រើនជាងគេបង្អស់បន្ទាប់មកគឺជប៉ុនកូរ៉េខាងត្បូងនិងបារាំងអាដាមបណ្ឌិតសភាចាអូនពងមនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានវាយតម្លៃថាកម្រិតបំណុលសាធារណៈរបស់កម្ពុជាបច្ចុប្បន្នគឺស្ថិតនៅក្នុងភាពអាចគ្រប់គ្រងបានពោលគឺនៅតែមានចៃរភាពនិងហានិភ័យកម្រិតទាបបើទោះបីជាសេដ្ឋកិច្ចកម្ពុជាទទួលរងនៅផលប៉ះពាល់ពីការរីករាលដាលនៃវិបត្តិ COVID-19 និងពីកត្តាខាងក្រៅផ្សេងៗទៀតយ៉ាងណាក្តីតួយ៉ាងរាល់សូចនាករបំណុលគន្លឹះទាំងអស់សុទ្ធតែស្ថិតនៅក្រោមអនុបត្តិគោលដោយអនុបត្តិតម្លៃបច្ចុប្បន្ននៃបំណុលសាធារណៈក្រៅប្រទេសធៀបទៅនឹងផលសសមានត្រឹមកម្រិត 19% ធៀបទៅនឹងអនុបត្តិគោល 40%អាដាមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាការរក្សាបាននៅចៃរភាពបំណុលសាធារណៈនេះគឺអាស្រ័យដោយកម្ពុជាមានប្រព័ន្ធគ្រប់គ្រងបំណុលសាធារណៈមួយដ៏រឹងមាំដែលរួមមានក្របខ័ណ្ឌគតិយុត្តគោលនយោបាយយុទ្ធសាស្ត្រនិងនីតិវិធីគ្រប់គ្រងប្រតិបត្តិការគ្រប់ជ្រុងជ្រោយសមត្ថភាពស្ថាប័ននិងធនធានមនុស្សគ្រប់គ្រាន់និងប្រព័ន្ធព័ត៌មានវិទ្យាសម្រាប់ការគ្រប់គ្រងប្រតិបត្តិការនិងរក្សាទុកទិន្នន័យដើម្បីជាមូលដ្ឋាននៃការវិភាគនិងតាមដានហានិភ័យបំណុលជាដើមសម្រាប់ថ្នាក់ដឹកនាំរូបនេះការគ្រប់គ្រងបំណុលសាធារណៈប្រកបដោយចីរភាពប្រសិទ្ធភាពនិងសក្តិភាពបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការសម្រេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់គួរជាទីមោទនៈក្នុងរយៈកាលជាង2ទសវត្សរ៍កន្លងមកព្រមទាំងបានធ្វើឲ្យកម្ពុជាមានសមត្ថភាពគៀកគោឥណទានសម្បត្តិបានច្រើនជាងមុនសម្រាប់បំពេញតម្រូវការហិរញ្ញប្បទានលើវិស័យអតិភិបចំពោះមុខនានាផងដែរសូមជម្រាបថានៅក្នុងត្រីមាសទី1ឆ្នាំ2024នេះរដ្ឋាភិបាលបានចុះកិច្ចព្រមព្រៀងឥណទានសម្បត្តិថ្មីជាមួយដៃគូអភិវឌ្ឍន៍នានាសរុបចំនួនជាង140លានដុល្លារអាមេរិកដែលស្មើនឹងប្រមាណ 6% នៃពីដាននៃច្បាប់អនុញ្ញាតហើយបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនឃើញថាមានការថយចុះប្រមាណ 71% បើតាមក្រសួងសេដ្ឋកិច្ចឥណទានទាំងនេះសុទ្ធសឹងជាឥណទានមានកម្រិតសម្បត្តិខ្ពស់ដោយមានធាតអំណោយជាមធ្យមប្រមាណ 40% ខណៈគោលដៅនៃការចុះកិច្ចព្រមព្រៀងឥណទានថ្មីទាំងនេះ
គឺសម្រាប់បំពេញតម្រូវការហិរញ្ញប្បទានក្នុងវិស័យអតិភិបរបស់រដ្ឋាភិបាលសម្ដៅរួមចំណែកទ្រទ្រង់ចីរភាពនៃកំណើនរយៈពេលវែងនិងបង្កើនផលិតភាពសេដ្ឋកិច្ចឬផលិតភាពផលិតកម្មជាដើម។